សម្រាប់រឿងរ៉ាវនៃការវាយប្រហារដល់តំបន់បេក្រូតគឺលោកពូទីនគឺជាអ្នកព្រមានលោកមិនបានព្រមានផ្លូវច្បាប់នោះទេតែលោកពូទីនបានព្រមានចំពោះការគម្រាមកំហែងដោយសច្ចាសងសឹកចំពោះការវាយប្រហារដល់តំបន់អ៊ុយក្រែនលោកសច្ចាសងសឹកតាមទ
ម្រង់យោធាឲ្យកាន់តែខ្លាំងឡើងនៅក្នុងខណៈដែលលោកកំពុងទៅវាយប្រហារច្រើនឆ្នាំលើទឹកដីរបស់អ៊ុយក្រែនទៅហើយនោះលោកពូទីនបានបញ្ជាក់ថាក្រុមប្រឹក្សាសន្តិសុខរបស់លោកមិនប្រញាប់កន្តើយចំពោះការដែលពួកគេយាយីដល់ស្ថានភាពនៃការបោះឆ្នោតនៅលើទឹកដីរបស់ប្រជាជនរុស្ស៊ីនោះទេលោកថាការវាយប្រហារដោយសត្រូវរបស់យើងគឺនឹងមិនមានការរងនៃការដាក់ពិន័យឡើយការប៉ុនប៉ងដោយជ្រៀតជ្រែកលទ្ធផលរបស់ឆ្នោតបែបនេះនោះអ្នកសារព័ត៌មាននៃវិទ្យុបារាំង ASP នៅក្នុងការិយាល័យបោះឆ្នោតបានសម្ភាសន៍ប្រជាជនរុស្ស៊ីមួយចំនួនដែលគ្រប់គ្រងលោកពូទីនដែលឮថាពួកគេគ្រប់គ្រងដោយសារតែមានសម្ពាធដាក់ឲ្យចូលរួមដូចជាយុវតីអាយុ23ឆ្នាំនៅដេស្ដាបានមានប្រសាសន៍ថាបើខ្ញុំមិនមកបោះឆ្នោតទេខ្ញុំនឹងមានបញ្ហាយុវជនជាច្រើនបានយល់ពីរឿងនេះហើយពួកគេមិនអាចធ្វើអ្វីបាននោះទេពួកគេមិនអាចផ្លាស់ប្ដូរអ្វីបានឡើយនៅក្នុងថ្ងៃទី1នៃការបោះឆ្នោតមានមនុស្ស9នាក់ត្រូវបានចាប់ខ្លួនដោយសារតែពួកគេបានគូគំនូរនៅលើជញ្ជាំងនៃការិយាល័យបោះឆ្នោតដែលពាក់ព័ន្ធជាមួយនឹងការបោះឆ្នោតคล้ายๆនិងជ័យជំនះដល់គូអាម៉ាស់របស់លោកពូទីននៅឯតំបន់វ៉ូរ៉ូនីការីឈីនិងរេស្ទើក៏មានមនុស្សចាប់ខ្លួនចំពោះបទល្មើសនេះផងដែរហើយនៅ ST Petersburg នៅស៊ីបេរីស្ត្រីត្រូវបានឃុំខ្លួនដោយសារតែនាងបានយកស្រាចូលទៅការិយាល័យបោះឆ្នោតមានអ្នកខ្លះយកកំជ្រួចទៅការិយាល័យបោះឆ្នោតទៀតផងដែលធ្វើឲ្យអ្នកវិភាគនយោបាយរបស់រុស្ស៊ីគឺលោកស្រីតាទីណាស្តាណូវ៉ាយ៉ាបាននិយាយថានេះគឺជាអ្វីដែលប្រជាជនរុស្ស៊ីប្រើប្រាស់នៅក្នុងការបញ្ជាក់អំពីការដែលពួកគេចង់បំផ្លាញលទ្ធផលឆ្នោតហើយនិងវិធីនៅក្នុងការធ្វើបាតកម្មរបស់ពួកគេបើសិនជាលោកពូទីនកាន់តំណែង6ឆ្នាំទៀតនោះលោកនឹងក្លាយទៅជាអ្នកដែលកាន់តំណែងយូរជាងគេចាប់តាំងតែពីសតវត្សទី18បន្ទាប់ពីអ្នកនយោបាយ Catherine the Great